ជំរាបសួរបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំមកបង្ហាញអ្នកនរគ្នាពីរបៀបធ្វើគីមឈីដែលមានរសជាតិឈ្ងុយឆ្ងាញ់ជាដំបូងឡើយគឺយើងត្រូវមានជាមួយនឹងស្ពៃបកឬក៏ស្ពៃសម្រាប់ធ្វើគីមឈីហើយសម្រាប់គ្រឿងផ្សំមានដូចជាឆាថាចំនួន3គីឡូស្ពៃបក3គីឡូមើមការ៉ុត2មើមមើមចថា2មើមខ្ទឹមបារាំង2ផ្លែប៉ោម1ផ្លែដាក់ប៉ោមខៀវកាន់តែល្អសេរី1ផ្លែម្ទេសប្លោកពណ៌ក្រហម1ផ្លែស្លឹកខ្ទឹមកន្លះគីឡូឬក៏1គីឡូតាមអ្នកនរគ្នាចង់ដាក់ច្រើនឬក៏តិចហើយគ្រឿងផ្សំនោះគឺយើងមានជាមួយនឹងម្ទេសក្រៀមឬក៏ម្ទេសហុយដែលគេកិនស្រាប់រួចរាល់ហើយសម្រាប់ធ្វើគីមឈីមានលក់នៅក្នុងម៉ាតហើយយើងត្រូវលាងជាមួយនឹងស្ពៃបករបស់យើងក៏ដូចជាសថៅហ្នឹងគឺឲ្យស្រស់ទឹកស្អាតដាក់សម្ដុលវាត្រូវតែសម្ដុលហាថ្ងៃអឺដើម្បីឲ្យវាស្ងួតឬក៏ឲ្យវាស្រស់ទឹកល្អហើយវារឿងស្វិតបន្តិចហើយវារៀងសពណបងប្អូនទាំងគ្នាកាលណាដែលយើងធ្វើស្រស់ពេកគឺវាអាចចូលទឹកហើយវាអត់ធ្វើឲ្យសាច់ជ្រក់របស់យើងគឺអត់ស្រួយទេហើយសម្រាប់គ្រឿងនេះយើងត្រូវតែហាន់វាឲ្យល្អិតល្អិតបន្ទាប់មកគឺយើងដាក់ជាមួយនឹងម៉ាស៊ីនក្លុកបងប្អូនទាំងគ្នាហើយចថាអ្នកទាំងគ្នាអាចចិត្តទុយទុយដូចគេហៅថាចិត្តមូលមូលបងប្អូនទាំងគ្នាហើយចំពោះក្រត់នេះគឺយើងដាក់ដើម្បីយកទៅកិនគ្រឿងហើយមានជាមួយនឹងខ្ញីដើម្បីឲ្យវាមានជាតិហល់ហល់តិចតិចហើយជាមួយនឹងគល់ស្លឹកខ្ទឹមយើងដាក់គឺកាន់តែឆ្ងាញ់បងប្អូនបើសិនអត់មានគល់ស្លឹកខ្ទឹមទេគឺគីមឈីហ្នឹងគឺបាត់រសជាតិហើយគឺវាអត់សូវឆ្ងាញ់ទេអញ្ចឹងកុំឲ្យរងចាំយើងអ្នកនរគ្នាត្រូវតែហាត់ក្រត់នឹងឲ្យទុយទុយដោយសារតែម៉ាស៊ីនទឹកក្លុកខាងខ្ញុំគឺវាតូចមែនតែនចឹងហើយត្រូវតែហាន់ទុយទុយហើយត្រូវតែកិនច្រើនដងចឹងបងប្អូនទាំងគ្នាព្រោះបើមានអម៉ាស៊ីនក្លុកធំធំគឺងាយស្រួលមែនតែនគាត់តែហាន់ហើយគឺដាក់ចូលតែម្ដងហើយអយ៉ាងទៅចំពោះខ្ញីយើងត្រូវហាន់តូចៗហើយអត់មានតម្រូវឲ្យដាក់ទាំងអស់ហើយបងប្អូនទាំងគ្នាយើងដាក់មកល្មមដែលយើងគិតថាយើងចង់ឲ្យវាហល់ខ្លាំងឬក៏ហល់តិចតាមអ្វីដែលយើងចូលចិត្តណាហើយយើងអត់ប្រើម្ទេសទេបងប្អូនទាំងគ្នាម្ទេសខ្លោងនេះគឺយើងកិនឲ្យវាចេញយកពណ៌ហើយវាហល់តិចវាអត់ហល់ខ្លាំងហើយយើងអត់ប្រើអាម្ទេសអឺណៃនាងទេអញ្ចឹងខ្ញុំប្រហែលជាមួយនឹងអឺម៉ាស៊ីនក្លុកបងប្អូនអ្នកគ្នាជាម៉ាស៊ីនខ្នាតតូចអញ្ចឹងត្រូវតែកិនច្រើនហើយយើងកិនជាមួយនឹងក្រត់នេះយើងត្រូវតែដាក់ទឹកបងប្អូនទាំងគ្នាកាលណាដែលយើងអត់ដាក់ទឹកទេគឺវាធ្វើឲ្យម៉ាស៊ីនក្លុករបស់យើងស្ងួតវាឆាប់ខូចអញ្ចឹងយើងដាក់ទឹកមកទឹកមកយើងដួសទឹកឲ្យដែលនៅសល់ហ្នឹងចាក់ចូលក្នុងអឺអឺម៉ាស៊ីនក្លុកហ្នឹងបន្ទាប់មកយើងក្លុកទៀតឥឡូវហ្នឹងគឺខ្ញុំកិនគ្រឿងរួចរាល់ហើយកាត់ដាក់គ្រឿងគ្រប់សពអស់ហើយដូចខ្ញុំប្រាប់អញ្ចឹងយើងត្រូវលាយស្ករអំបិលប៊ីចេងឬក៏ទឹកត្រីអីផ្សេងតាមអ្នកនរគ្នាចូលចិត្តចឹងទៅប៉ុន្តែសម្រាប់គ្រឿងនេះគឺលាយតាអំបិលប៊ីចេងស្ករហើយចំពោះគ្រឿងម្ទេសគីមជីហ្នឹងគឺយើងដាក់ឲ្យហល់តាំងពិតទៅអត់ដាក់ក៏បានដែរបងប្អូនអ្នកគ្នាប៉ុន្តែគឺបើសិនបើដាក់គឺកាន់តែល្អអញ្ចឹងយើងត្រូវតែដួសអាសាច់គ្រឿងដែលយើងលាយហើយកិនហើយហ្នឹងយកមកច្បល់ចូលជាមួយនឹងអឺឆារបស់យើងក៏ដូចជាជាមួយនឹងស្ពៃបករបស់យើងហើយបញ្ជាក់បងប្អូនទាំងគ្នាដោយសារតែខ្ញុំធ្វើញ៉ាំជាលក្ខណៈគ្រួសារចឹងហើយគឺខ្ញុំអត់ធ្វើដាក់ក្នុងប្រអប់ទេដោយសារតែមានឆ្នាំងធំយើងធ្វើដាក់ក្នុងឆ្នាំងហើយប្រអប់ទុកវាចោលបើសិនបើយើងមានកន្លកែវធំឬក៏កន្លជ័រធំធំក៏ដោយយើងធ្វើដាក់ក្នុងកន្លជ័របិទចិត្តគឺកាន់តែល្អដោយសារតែនៅនេះគឺយើងបានត្រៀមទុកទិញកន្លជ័រធំធំមកដោយសារតែសាច់គ្រឿងធ្វើគីមឈីនេះគឺវាច្រើនចឹងហើយតម្រូវឲ្យដាក់ឆ្នាំងបានគ្រប់ដោយសារតែគីឡូវាទូចបងប្អូនអរគ្នាបន្ទាប់មកអ្នកនរគ្នាអាចធ្វើហើយទុកមកស្ធឲ្យវាចូលជាតិសឹមយើងដាក់ចូលក្នុងទូទឹកកកឬក៏អ្នកនរគ្នាមិនចាំដាក់ក្នុងទូក៏បានដែរយកទៅដាក់ហាថ្ងៃទៅដើម្បីឲ្យវាកាន់វាឆាប់ជូរឆាប់បានញ៉ាំណាហើយបើសិនបើយើងអត់ចង់ឲ្យវាជូរខ្លាំងទេយើងយកទៅដាក់ក្នុងទូទឹកកកយើងអាចទុកចោលមួយយប់ទៅលាយគ្រឿងហើយយើងទុកចោលមួយយប់ហើយចាំយើងយកដាក់ទូទឹកកកអឺយើងអាចញ៉ាំបានបងប្អូនអរគ្នាប៉ុន្តែបើសិនបើចង់ឆ្ងាញ់អ្នកនរគ្នាត្រូវរងចាំពី2ថ្ងៃទៅ3ថ្ងៃគឺឆ្ងាញ់មែនតើបងប្អូនអរគ្នាគឺវាចេញជាតិជូរអែមជូរអែមមកអញ្ចឹងណាវាចូលគ្រឿងល្អហើយយ៉ាងទៀតបងប្អូនទាំងគ្នារសជាតិនេះគឺរសជាតិឈ្ងុយឆ្ងាញ់បងប្អូនទាំងគ្នាបើសិនបើយើងអត់ចេះធ្វើក៏វាអត់មានរសជាតិឆ្ងាញ់ដែរដោយសារតែខ្ញុំធ្លាប់ញ៉ាំគីមឈីនៅកូរ៉េពីច្រើនក៏អត់ឆ្ងាញ់ដែរបងប្អូនទាំងគ្នា គឹមឈីដែលបងស្រីខ្ញុំកំពុងតែធ្វើនេះគឺមានរសជាតិឈ្ងុយឆ្ងាញ់គាត់ធ្វើគឹមឈីដោយសារតែគាត់ចេះរូបមន្តហើយគាត់តែងតែធ្វើញ៉ាំហើយខ្ញុំភ្លក់រសជាតិដែលគាត់ធ្វើគឺឆ្ងាញ់ជាងនៅប្រទេសកូរ៉េទៀតអានេះខ្ញុំនិយាយមែនតើណាបងប្អូនទាំងគ្នាដោយសារតែខ្ញុំចូលចិត្តស្នាដៃរបស់គាត់ធ្វើមែនតែនៅប្រទេសកូរ៉េគឺខ្ញុំអត់ចូលចិត្តទេដោយសារតែវាអត់ឆ្ងាញ់មិនថាវាអត់ឆ្ងាញ់ទេគឺអាចញ៉ាំបានប៉ុន្តែរសជាតិគឺអត់ត្រូវមាត់ដូចបងស្រីដែលគាត់កំពុងតែធ្វើទេហើយខ្ញុំជាអ្នកថតបងប្អូនទាំងគ្នាអធ្យាស្រ័យផងសលេងរបស់ខ្ញុំគឺវារៀងពិបាកស្ដាប់តិចដោយសារតែខ្ញុំឈឺមាត់អញ្ចឹងបើសិនបើបងប្អូនទាំងគ្នាចង់បានជាមួយនឹងរសជាតិគីមឈីឈ្ងុយឆ្ងាញ់អាចធ្វើតាមវិធីដែលខ្ញុំប្រាប់នេះគឺឈ្ងុយឆ្ងាញ់សំខាន់គឺអ្នកនរគ្នាអឺលាយគ្រឿងបានល្អច្បល់គ្រឿងបានសព្វអឺការវិខ្ចប់ក៏ដូចជាការទុកដាក់បងប្អូនទាំងគ្នាត្រឹមត្រូវគឺរសជាតិឆ្ងាញ់ហើយហើយបញ្ជាក់បងប្អូនទាំងគ្នាណាស្វាយនេះលាងទឹកឲ្យស្អាត3ទៅ4ទឹក5ទឹក6ទឹកកាន់តែល្អលាងហើយដាក់សម្ដុលវាឲ្យស្រស់បន្ទាប់វាស្រស់ទឹកអស់ហើយអ្នកនរគ្នាត្រូវតែយកសម្ដុលទៅហាថ្ងៃកុំឲ្យហាថ្ងៃក្តៅពេកអ្នកនរគ្នាសម្ដុលតែនៅក្នុងម្លប់ក៏បានឬក៏ថ្ងៃតិចតិចណាអាហ្នឹងគឺកាន់តែល្អវាគ្រាន់យើងគ្រាន់តែសម្ដុលឲ្យវាស្ងួតដើម្បីឲ្យសាច់ស្វាយនឹងញ៉ាំទៅមានរសជាតិហើយកុំឲ្យវាអឺអ្នកនរគ្នាចូលចិត្តស្រួយឬក៏ចូលចិត្តស្វិតអ្នកនរគ្នាអាចហាលយូរតាមនឹងបានអញ្ចឹងណាហើយអឺដាច់ខាត់ត្រូវតែសម្ដុលថ្ងៃឬក៏យើងអត់សម្ដុលទេត្រូវតែវាស្រស់ទឹកខ្លាំងបានយើងធ្វើទៅវាចូលចិត្តឆ្ងាញ់ល្អចឹងចំពោះវីដេអូនេះដូចជាអត់មានន័យច្រើនទេបងប្អូនទាំងគ្នាសូមចប់តែប៉ុណ្្នឹងបើសិនបើចង់បានគឹមឈីមានរសជាតិឆ្ងាញ់អាចធ្វើ